រាងកាយចែកតែដឹងចែកមកឥឡូវមួយថ្ងៃឲ្យវាស៊ីកណ្ដោមមួយមែនអឺខ្ញុំឲ្យស៊ីព្រឹកល្ងាចបងព្រឹកល្ងាចបាទព្រឹកមួយល្ងាចមួយអឺព្រឹកថ្ងៃ2ថ្ងៃ3ព្រឹក3កណ្ដោបាទល្ងាច2ទៀតបាទវាលេងស្រួលមួយយើងដែរបងចុះវាស្រួលទៅមួយយើងមែនណាដើមមានម្ដងតិចម្ដងតិចបងប្អូនឃើញពួកអីកលៀតាំងពីយកមកអត់ដែរបានប្រហាត់ទេគឺប្រព័ន្ធសុទ្ធតែម្ដងបែបសត្វដំបងដំបងអីនេះសម្រាប់បបិសត្វខ្ញុំបងខ្ញុំដាក់ចេះមកអានេះឲ្យវាឡើងលើដៃមែនណាបាទការបង្ហាត់សត្វដំបងដែលវាអត់ចេះសោះហ្មងតែមួយយើងប្រសាំងវាសិនណាបាទហើយសត្វនេះគឺកលោពេញដែរដូចខ្ញុំនិយាយបើសត្វខ្ញុំប្រហាត់លេងអត់បានតលាក់អីសត្វបើស៊ីចំណីក៏ប៉ះដែរចំណីយើងប្រើគេកដោសាច់កដោល្អបងអានេះសាច់កដោភេទយើងទីមួយវាជំនួយរោមណាខ្ញុំប្រាប់បែបនេះនេះសម្រាប់បបិសតខ្ញុំហ្នឹងមកបងបបិសតផ្សេងខ្ញុំអត់ដឹងនេះគ្រាន់តែការចែកលេខរបស់ខ្ញុំសម្រាប់បងប្អូនដែលអត់ចេះបង្ហាត់សត្វបាក់ស្័យបងប្អូនអាចសាកល្បងបានបាទដាក់មកដំបងឡើយយើងត្រូវប្រសង់វាសិនកុំឲ្យវាផ្អើលយើងបើមិនជាយើងអាចដំណាក់កាលផាត់ផ្សាំងផាត់អីបងយើងដល់ដំណាក់កាលនៃការលេងចូលបាត់លេងមេរៀនលេងហ្នឹងបាទនៃការឆ្លងដៃដំបងយើងដាក់ចិត្តចេះជិតចេះបើវាអត់ទេអត់ទេយើងចូលដាក់គៀកចេះទៅឲ្យវាឡើងលើដៃចឹងឲ្យលើងលើដៃសិនតបមកយើងឲ្យវាស៊ីទៅបាទចុះតែនេះយើងដាក់ឲ្យកដោធំចឹងបាទអត់ទេទេបងអូអានោះជ្រោចង់ clean ដែរចឹងនេះយើងដាក់ចេះទៅអឺសັດគេតលាក់លេងគេឲ្យតបប៉ុណ្ណេះហើយគេចាប់ផ្ដើមមកពីចេះវិញហើយបងគេចាប់ផ្ដើមលេងជាងហើយយើងលេងពីចិត្តទៅឆ្ងាយតែនេះថាខ្ញុំអត់លេងបខំអីមួយមួយចឹងណាបាទណាដល់វាលេងស្រួលមួយយើងដែរបងចុះវាស្រួលទៅមួយយើងមែនណាដើមមានម្ដងតិចម្ដងតិចបងប្អូនឃើញពួកអីកលៀតាំងពីយកមកអត់ដែរបានប្រហាត់ទេគឺប្រព័ន្ធសុទ្ធតែម្ដងអឺជាជំនៃសាសត្វរយៈដែរស្គាល់អោះដាក់ចិត្តទៅកោះឡើងពេលខ្លះសត្វរងងខ្លះកោះចេះក៏អត់ឡើងដែរដល់នេះវាអាចដឹងខ្លះខ្លះដែរសត្វអានេះបើយើងនេះយើងត្រូវធ្វើវាជារៀងរាល់ថ្ងៃចឹងទៅហើយចាំយើងបន្ថែមចង្អាយវាម្ដងតិចម្ដងតិចម្ដងតិចមែនណាហើយបងប្អូនសម្រាប់បងប្អូនដែលអត់ចេះប្រហាត់សត្វយើងដូចខ្ញុំនិយាយដាក់ចេះមកហើយទេហើយបើអានេះដាក់កោះឡើងដាក់កោះឡើងទៀតហើយយើងចង់តលាក់លេងយើងជ្រេទៅតាមគីឡូសត្វយើងមើលទៅតាមគីឡូសត្វទៅហើយចាំយើងលេងចង្អាយវាម្ដងតិចម្ដងតិចយើងលេងយើងរឿងគីឡូខ្ញុំអត់សូវប្រាប់ប៉ុន្មាននេះខ្ញុំទៅលើចរិតសត្វនេះសម្រាប់ខ្ញុំមើលទៅលើចរិតសត្វដែរនេះយើងឲ្យតបមកយើងទៅឡើងអញ្ចឹងដាក់ចេះអានឹងដូចគ្នាសំបីតែម៉ូតូក៏យើងត្រូវលេងអីយើងត្រូវដឹងចិត្តដឹងអីចេះឲ្យមកចេះឲ្យមកយើងបានយើងទៅឡើងជាងហើយ
ើងទៅឡើងចង្អាយយើងលេងចិត្តទៅឆ្ងាយរហូតមកយើងទឹកចិត្តវាចាំយើងលេងខ្សែវាទៅបាទហ្នឹងហើយបងប្អូននេះហើយជាវីដេអូដែលសម្រាប់អ្នកអត់ចេះបង្ហាត់សัตว์សោះបងប្អូនគួរតែតាមដានវីដេអូនេះទៅហើយរៀនទី1គឺយើងត្រូវបន្សាំងសัตว์យើងឲ្យសាំងសិនហើយបន្ទាប់មកចាំយើងធ្វើការបង្ហាត់វានៅពេលដែលសัตว์សាំងជាមួយនឹងយើងហើយចាំយើងធ្វើការបង្ហាត់ហើយចាំយើងស្វែងយល់ពីចិត្តពីគំនិតបក្សីរបស់យើងហើយយើងស្វែងយល់ពីកលោរបស់វាទៀតថាវានឹងយល់ចិត្តយើងនៅកលោប្រមាណមិញខ្ញុំដាក់តើរៀងកោមកឥឡូវខ្ញុំដាក់តាមបន្តិចឡើងចាំអូខេបាទស្អាតមែនទែនបងប្អូនអកាឌីដល់ការថ្មីនេះដឹងតែអែមស្រេមហើយទៅបីស៊ីចំណីហើយខ្ញុំប៉ះលុកបានអីទាំងអស់អត់កាច់ណាតែជាមួយអ្នកផ្សេងកាច់អត់ជាមួយអ្នកផ្សេងរៀងកាច់ហ្នឹងមានវាស្ប៉ះវាទៅវារោរៀងកាច់ឆ្អែតតែដឹងឆ្អែតមកឥឡូវមួយថ្ងៃឲ្យវាស៊ីកណ្ដោមមួយមែនអឺខ្ញុំឲ្យស៊ីព្រឹកល្ងាចបងព្រឹកល្ងាចព្រឹកមួយល្ងាចមួយអឺព្រឹកថ្ងៃ2ថ្ងៃ3ព្រឹក3កដោបាទល្ងាច2ទៀតបាទអញ្ចឹងມັນខិតណាស់បងប្អូនបើសិនជាបងប្អូននៅខាងបងប្អូនមានកដោថោកថោកអីបងប្អូនជួយប្រាប់ផងបងប្អូនអឺទៅបីវាស៊ីអីហើយបាទបងប្អូនអាចថា recommend ជួយណែនាំជួយណែនាំកដោដែលបងប្អូននៅស្រុកបងប្អូនមានគេលក់ថោកថោកអីចឹងណាទូនឹងអឺយើងយកមកបំពន់ចំណីបងប្អូនកដោវាជាប្រភេទចំណីល្អអញ្ចឹងហើយអឺសម្រាប់បាក់សៃយើងគឺរោមស្អាតបើយើងថោអបើយើងយកកដោមកឲ្យវាស៊ីគឺរោមវាដោះមកស្អាតហើយដោះទៀតបងប្អូនចង់មានកដោចង់ដោះសัตว์អីក៏បាន5គីឡូអីឲ្យសัตว์មួយ5គីឡូ10គីឡូអីដោះប្រភេទកូនស្ទាំងបងប្អូនអានឹងយើងសម្រាប់អ្នកស្រឡាញ់សัตว์ដូចគ្នាបងប្អូនបងប្អូនគិតជាលុយក៏បានដែរបាទវាប្រភេទកូនខ្ញុំយកមកខ្ញុំក៏ផ្គត់ផ្គង់ពួកនេះដែរមួយបាទនេះសម្រាប់អ្នកស្រឡាញ់សัตว์បងប្អូនអាចជួយបានថារកកន្លែងកដោណាដែលធូរថ្លៃហើយបងប្អូនជួយណែនាំផងបាទពួកអីកដោមួយរយៈនេះវារៀងឡើងថ្លៃដែរបាទអរគុណច្រើនបងប្អូនកាឌីអានេះហើយជាវីដេអូដែលយើងធ្វើការបង្ហាត់សัตว์ថ្មីថ្មោងបំផុតគឺយើងត្រូវឲ្យវាសាំងជាមួយនឹងយើងជាមុនសិនបន្ទាប់មកបានយើងឲ្យដាក់ចំណីហើយចាប់ផ្ដើមយល់ចិត្តជាមួយនឹងបក្សីយើងបាទអរគុណច្រើនបងប្អូនជំរាបលាបាទជួយ share ចែករំលែកម្នាក់មួយផងសម្រាប់អ្នកដែលស្រឡាញ់បក្សីប្រមាញ់នៅក្នុងប្រទេសកម្ពុជាអរគុណជំរាបលា